ស្សនាសិនក្តាក់បានធ្វើការណាត្រាស់ទេដីហើយមានកាប់ដើមឈើហើយបានធ្វើឯកសារជាមួយលោកសេហាហ្នឹងពីខែ10ថ្ងៃទី1តាំងពីឆ្នាំ2018ហ៎បាទមកទល់ពេលឥឡូវនេះគាត់បានទូទាត់ឲ្យខ្ញុំហ្នឹងខ្លះហើយតែមិនទាន់អស់នៅសល់330ដុល្លារទៀតតែគាត់មានលេសរហូតហើយលោកសេហាហ្នឹងគាត់តំណាងឲ្យក្រុមហ៊ុន SBTH ឈ្មោះណាចាន់ធីជាប្រធានតែគាត់มันមានថ្ងៃណាមួយដែលកំណត់ថាលុយហ្នឹងទូទាត់ឲ្យខ្ញុំដល់ពិតប្រកបទេគាត់មានតែរហូតហើយខាងពូនេះមានអីពីអីពេចនិយាយពូខាងចាក់ដីដូចគ្នាដែរគ្នាដែរបាទបាទនិយាយតាំងពីធ្វើការហ្នឹងមកលេះរហូតបាទមានតែរហូតគាត់មិនព្រមទូទាត់ឲ្យគាត់ចេះតែមានថ្ងៃនេះថ្ងៃនោះឲ្យពួកខ្ញុំមិនដឹងសង្ឃឹមថាថ្ងៃណាគាត់ឲ្យទេអញ្ចឹងត្រូវពឹងពាក់ទៅលើផ្នែកដែលណែអន្តរាគមដើម្បីជួយដោះស្រាយប្រាក់ដែលនៅសល់នេះឲ្យយើងខ្ញុំឆាប់ចាំនិយាយអញ្ចឹង